can cant ក្នុងវីដេអូនេះយើងនឹងរោសាពីទម្រង់ហើយនិងការប្រើប្រាស់របស់ can ហើយនិង cant នៅក្នុងប្រយោគឡេសូមស្វាគមន៍មកកាន់ Khmer Du យើងគិតលើមើលទម្រង់ឬក៏ form របស់ can និងជាមួយសិនដហើយទីមួយយើងមើលអំពីទម្រង់ past tense ឬក៏ទម្រង់ស្រប negative ទម្រង់បដិសេធនិង question ទម្រង់សំណួរມັນពិបាកក្នុងការបកកាត់ប្រយោគនឹងទេដែលទំនងយើងយកប្រធានដាក់វិមោគ can ហើយបូកជាមួយនឹងកិរិយាសព្ទទម្រង់របស់វាគឺមានប្រវត្តិទេយើងចាំថាយើងយកប្រធានបូកជាមួយនឹង can ហើយបូកជាមួយនឹង verb យើងអាចនិយាយថា verb one ឬក៏បូកជាមួយនឹង infinitive without to ក៏បានដែរអញ្ចឹង can បូកជាមួយនឹងកិរិយាសព្ទដែលមានប្រធាននៅពីមុខបដិសេធគឺយើងយក can not យើងយក can បូកជាមួយនឹង not ទៅជា cannot ឬក៏ទម្រង់កាត់វា can't can't យើងអាចបញ្ចេញសំឡេងបានពីរយើងអាចបញ្ចេញសំឡេងថា can't ឬក៏ can't ម្ដងទៀត can't can't ខុសគ្នាបន្តិចទេប្រយ័ត្នមានការភ័ន្តច្រឡំអញ្ចឹង can't មានការបញ្ចេញសំឡេងបានពីររបៀបដល់វាមានទម្រង់ប្រធានបូកជាង can't ហើយបូកជាយាស័ព្ទធម្មតា ហើយបើសិនជាយើងចង់ប្រកាន់ក៏បានដែរណា can't ឬក៏ can សំណួរយើងយក can ដាក់វិមមុខហើយเอ่อ sorry subject ប្រធានហើយកិរិយាសព្ទហើយ question mark ហើយមានចម្លើយ short answer វា yes i can no i can't ឬក៏ no i can cannot ក៏បាននេះជារបៀបឆ្លើយនៅក្នុងចម្លើយប្រយោគសំណួរ yes yes no The like យើងមកមើលការប្រាប់ប្រាស់វិញម្ដងមថ្ងៃគឺគ្រាន់តែជីបត្រុសត្រុសខ្លះៗតែប៉ុណ្ណោះ The like use ឬក៏ការប្រាប់ប្រាស់ទី1 can និយាយពី ability គឺសមត្ថភាពសមត្ថភាពមានភាពដែលអាចធ្វើអ្វីមួយបានឧទាហរណ៍ Luna can sing very well Luna ច្រៀងបានព ிற ោះណាស់ឬក៏អាចច្រៀងបានព ிற ោះណាស់ can យើងបកថាអាចអាចត្រង់នេះគឺសំដៅលើសមត្ថភាព គ <cư> ឺគាត់មានសមត្ថភាពជិះ I can't speak Germany ខ្ញុំមិនអាចនិយាយភាសាអាឡម៉ង់បានទេអញ្ចឹង cannot ឬក៏ can't speak មានន័យថាយើងអសមត្ថភាពទៅអ្វីមួយវិញដោយសារតែប្រយោគនេះជាប្រយោគបដិសេធខាងលើជាប្រយោគប្រយោគស្របអញ្ចឹងទីមួយគឺ ability សមត្ថភាព យើងអាចធ្វើអីមួយបានមានលទ្ធភាពធ្វើអីមួយបានយើងប្រប្រើ can ឬក៏ can't ឬក៏ cannot ទី2ការប្រប្រើរបស់ can គឺនិយាយពី permission permission មានន័យថាការអនុញ្ញាតការអនុញ្ញាតឲ្យធ្វើអ្វីមួយឧទាហរណ៍ can i sit here can i sit here តើខ្ញុំអាចអង្គុយទីនេះបានទេអញ្ចឹងពាក្យថាខ្ញុំអាចអង្គុយទីនេះបានទេវាជាការសុំសិទ្ធសុំការអនុញ្ញាតពីនរណាម្នាក់ ឧទោយើងទៅឃើញកល័យសាឡះអញ្ចឹងទៅប៉ុន្តែមានមនុស្សគួយក្បែរអញ្ចឹងយេស៊ូគេថាតាខ្ញុំអាចនិយាយទីនេះបានហ៎អញ្ចឹងជាការស្នើសុំការអនុញ្ញាតជាការស្នើសុំកាប់ដកសិទ្ធពីនារាម្ដងម្ដងក៏យើងប្រកាន់ដែរនៅកន្លែងត្រង់នេះក៏យើងនៅតែប្រែថាអាចទៅដែរដែរណា Can I sit here តើខ្ញុំអាចនិយាយទីនេះបានហ៎អញ្ចឹងក៏ប្រែថាអាចដូចគ្នាមួយទៀត You can't park your car here អ្នកមិនអាចចតយានយន្តឬក៏ចតឡានអ្នកនៅទីនេះទេអញ្ចឹងកន្លែងនេះមានន័យថាមិនមានការអនុញ្ញាតទេអញ្ចឹងវាជាទម្រង់ពាក្យបដិស័តអញ្ចឹងអ្នកមិនអាចចតយានយន្តរត់យន្តទីនេះទេអញ្ចឹងមានន័យថាអត់មានការអនុញ្ញាតគ្មានសិទ្ធិអនុញ្ញាតឬក៏ Permission នឹងទេអញ្ចឹងចំណុចទី2គឺ Permission ទី3 Possibility Possibility មានន័យថាភាពអាចទៅរួច ភាពដែលអាចធ្វើទៅបានភាពដែលអាចធ្វើទៅបានឬក៏ភាពដែលអាចធ្វើទៅរួចគឺ possibility ក៏យើងប្រកខានដែរឧទាហរណ៍ I can't come to the party ខ្ញុំមិនអាចកន្លែងនេះនៅតែប្រែថាអាចទៅដែរណាប៉ុន្តែអាចត្រង់នេះវាបង្ហាញពី possibility របស់យើងគឺមិនអាចមិនអាចទៅចូលរួមកម្មវិធីជប់លៀងបានទេណាខ្ញុំមិនអាចទៅចូលរួមអញ្ចឹងមានថា ភាពអាចទៅរួចរបស់យើងអត់មានយើងអត់អត់មានភាពអាចទៅរួចទៅចូលរួមកម្មវិធីចប់លៀងនឹងបានអញ្ចឹង I can't come ឬក៏ can you go តើអ្នកអាចទៅបានទេនៅតែបកប្រែថាអាចដែរប៉ុន្តែត្រង់នេះគឺក្នុងនៃប្រកបមួយគឺភាពអាចទៅរួចគឺចង់សួរតើនរណាអាចទៅបាននោះគឺតើនរណាយអាចទៅរួចទេក្នុងការទៅនឹង can you go តើអ្នកអាចទៅបានទេ អ្នកគេសួរពីការអនុញ្ញាតពិសេស sorry សួរអំពី possibility ភាពដែលអាចទៅរួចភាពស្ាយធ្វើទៅបានរបស់នរណាម្នាក់ក៏យើងប្រែពីក៏យើងប្រប្រើ can ដែរចុងក្រោយ ordering or asking for something នៅពេលណាយើងកំងមហូបអូខេកំងឬក៏ស្នើសុំណា asking for something មានតែស្នើសុំវិញមួយក៏យើងអាចប្រប្រើ can ដែរឧទាហរណ៍ Can I have a soda please? តើខ្ញុំអាចសុំទឹកសូដាហ្នឹងមកកែវបានទេ?អញ្ចឹងកន្លែងនេះជាអី?វាអាចជាការ order វាអាចជាកាកក្មងមួយយើងឧទាហរណ៍ទៅយើងទៅហាងមួយហើយយើងសួរគេ Can I have a soda please? តើខ្ញុំអាចក្មងទឹកសូដាមកកែវវិញ?នៅតែប្រែថាអាចទៅដែរប៉ុន្តែវាបកបកអត្តន័យមួយគឺយើងកំពុងក្មងមហូបគេណាជាការសួរសំណួរបែបនេះគឺជាការសួរបែបក្មងបែប order អວຍមួយណាអော်ដមួយទៀត can you drive me to the station តើអ្នកអាចជួយបើកខ្ញុំអូខេ drive me ចောင်းសិនថាជួយបើកជូនខ្ញុំទៅ station ស្ថានីយ៍ស្ថានីស្ថានីយ៍ត្រង់នេះអាចស្ថានីយ៍រថភ្លើងចុះណាស្ថានីយ៍រថភ្លើងបាទអញ្ចឹងកន្លែងគឺស្នើសុំនារីអ្នកជួយធ្វើអ្វីមួយយើងអូខេជាការស្នើសុំ can you help me ហ្នឹងថាណែអាចជួយខ្ញុំបាននេះអញ្ចឹងវាជាសម្ដៅគឺពាក្យជាសម្ដៅការស្នើសុំក៏យើងអាចប្រខេនទៅយកទៅប្រើប្រាស់បានផងផងដែរអញ្ចឹងជាសរុប can't និង can't ឬក៏យើងអាចបញ្ចេញសំលេងបានថា can't ក៏បានដែរគឺមានតម្រងបែបនេះខ្ញុំមិនលំអិតទេតែមើលត្រួសៗទៅតែយើងមិនលំអិតការប្រើប្រាស់ មាន4ទី1 can អាចនិយាយពីសមត្ថភាពក្នុងការធ្វើអ្វីមួយបានមានជំនាញធ្វើអីមួយបានយើងប្រែយើងប្រាក់ខេនទី2 permission ការសុំសិទ្ធិគេការសុំសិទ្ធិអនុញ្ញាតការមិនអោយសិទ្ធិអនុញ្ញាតឲ្យនរណាធ្វើអីមួយយើងប្រាខេន possibility អ្វីមួយដែលយើងអាចធ្វើទៅបានអ្វីមួយដែលជាលទ្ធភាពយើងអាចធ្វើទៅរួចក៏យើងប្រើខេនដែរ ចុងក្រោយគឺនៅពេលណាយើងកំងអ வை មួយឬក៏យើងចង់ស្នើសុំណាម៉្នាក់ឲ្យធ្វើឲ្យមួយឲ្យយើងក៏យើងអាចប្រកខែនដែរក្នុងទាំងអស់នេះខែនស្ទើរតែប្រែថាអាចទាំងអស់ហ្នឹងណាត້ອງបួនការបរិប្រាស់ខែននៅតែមានពាក្យឬក៏អត្តន័យជាផ្នែកយើងថាអាចតែខកគ្នាតាមបរិបរិបត្តិអញ្ចឹងខ្ញុំមានប៉និសសង្ឃំតែជាផ្លូវជូតម្បពូនអាចទៅស្វែងយកបន្ថែមអរគុណច្រើន សម្រាប់ឱកាសពិធីប៉ុន கிற ីស្មាស់ហើយនិងដំណាច់ឆ្នាំ2022នេះជូសនា2023 Kemedu មានការ promotion ពិសេសបំលប់មានគឺបញ្ចុះតម្លៃ50%គ្រប់វគ្គសិក្សាតកអស់ដោយបំពួនបានឃើញតម្លៃពេញហើយនិងតម្លៃ discount គឺបានដាក់ជូនបងប្អូនរួចហើយបងអាចអញ្ជើញចូលមកគេហទំព័រឬក៏ website kemedu.hyfunlearning.com ហើយចូលមកកន្លែងវគ្គសិក្សាឬក៏ភាសាអង់គ្លេស data courses បងប្អូននឹងឃើញវគ្គសិក្សាទាំង12វគ្គសិក្សាមានការ promotion ទាំងអស់រហូតដល់50%គ្រប់វគ្គតែម្ដងមានន័យថាវគ្គមួយណាក៏50%ដែរការ promotion នេះមួយឆ្នាំមានតែម្ដងទេសុព្ទាហើយការ promotion នេះក៏មានកំណត់ដែរពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែធ្នូខាងមុខនេះតែប៉ុណ្ណោះអញ្ចឹងធ្វើការចោះឈ្មោះឲ្យបានលឿនហើយឆ្លឡាញ់វគ្គមួយណាធ្វើការតំណាក់តំណែងចោះឈ្មោះឬក៏ អាចធ្វើការទិញវគ្គសិក្សាខ្លួនឯងក៏បានដែរដល់បួនខ្នងទៅចូលមកបកកាតកណេន័យឲ្យទិញវគ្គសិក្សាបានភ្លាមភ្លាមដូចបច្ច័យការ promotion មួយឆ្នាំមានម្ដងហើយកម្រនឹងមានការ promotion 50%ណាស់ដោយការ promotion 50%នេះតើតែកឱកាសដ៏ពិសេសក្នុងមួយឆ្នាំមានតែម្ដងដូចជាដំណាច់ឆ្នាំឬកริស្មាស់បែបនេះអរគុណច្រើនជម្រាបលា